បងប្អូនទាំងអស់គ្នាទាំងអស់ពិតជាមានតណាគ្រួសារកូនកែកូនប្រុសកូនពេទ្យរបស់លោកតាទៅពីនៅមែនអូតាមែនបានហើយជាបន្ទួI'm gonna go.
អញ្ជើញមាតាបិតាជីដូនជីតាខាងប្រុងអោខាងស្រីអើយសូមអញ្ជើញមាតាបិតាជីដូនជីតាខាងប្រុងអោខាងស្រីអើយបាយខុនបាយខុនចងដៃកូនប្រុងកូនស្រីលោកមេបាបាយខុនបាយខុនចងដៃកូនស្រីលោកមេបាចងដៃស្ដាំឲ្យគង់នៅចងដៃឆ្វេងឲ្យកូនចាំបើចងដៃស្ដាំឲ្យគង់នៅយរងសារសាម៉ែអើកូនចៅតតថ្ងៃមុខយរងសារសាម៉ែអើរសាកូនចៅតតថ្ងៃមុខThank you.
សួរយើមើលចាប់លឿងមិនខ្លាចលឿងលឿងស្នាមិនក្តៅទេអូនត្រជាក់ណាស់ស្ងួនក្រលឹងបងនឹកស្មានតែឋានសួរនៅឆ្ងាយស្គាល់ខាងសួរហើយនៅរួងនៃចិត្តក្បត់អើយកុំឲ្យខ្ញុំជួបអូនថែទៅលឺស្នេហាចិត្តនឹងចិត្តជឿគ្នាកុំក្បត់គ្នាហី
ងហើយចំឡោយចិត្តយើងចិត្តយើងពីអ្នកមិនបាច់បញ្ចាំងសាំងស័យច័ន្ទត្រៀមឈប់ឈប់ឈប់សុំខត់មកចេញតែថាតើចិនអ្នកណាក៏ងាយដល់ម្លឹងបងច្បាំងប្រកាសហើយស្រីរឿងអីត្រូវខឹងរំពៀងប៉ុណ្ណឹងបើបាត់គ្រប់យ៉ាងចាទុនទុនទាំង
ទីបូអើយអូនណេទីណាឬតែវាចាំមិនឃើញអូនអូនអើយបងចាំតែអូនបាត់សូនពុំឃើញរូបស្មួនអូនខឹងរឿងអ្វីជាស្ពាននិស័យខ្លួនអូនជាមនុស្សដូចគ្មានស្រមមានរូបតែតគ្មានទីដៅខំសាងស្នេហាស្នេហ៍គ្មានចុងមរើតើពេលណាទៅធ្វើមិនខុនទុកខា
ពូរុស្រីជីវ៉ាអូនហើយអូនអូនរំសាសំក្រៃណាអូនរំចាត់ចាត់ចាគ្មានអ្នកដារំដូចទេក៏ប៉ុន្តែចិត្តរៀមមិនគួរស្នាយមានតាអូនម្នាក់ទេជាងគេដែលបំប៉ះតៃអញចាញ់លោករោមឆាប់ឆាប់ឆាអញចាញ់លោករោមឆាប់ឆាប់ឆាប្រប្រោះសង្ហាឡើងរោមឆាប់ឆាជាមួយស្រីអូនាងអូនាងពីស្រីអូនាងអូនាងពីស្រីបានរោមនឹងស្រីគឺមាននិស័យណាអូនចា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 
ឃើញសុំចាំ
ចាប់ទឹកដូងមីឡូមីឡាទុយដេញប្រាប់ឯអាកំពើកំពើជួយសេអញជួយដំរែងកំពើកំកែអញកូនចាំកំពើចាក់បាក់អញចាក់មកជើកំពើទល់មកអញទល់មកចាប់បានទីមួយយេខ្ញុំអត់មានស្នេហ៍តើពេលណាខ្ញុំមានគូដូចគេប្រាប់បានពេលគូខ្ញុំនៅទីណាជាអ្នកផ្សារឬជាអ្នករោងចក្រជាអ្នកផ្សារឬជាអ្នករោងចក្រអ្នករោងចក្រអ្នករោងចក្រគេមានសង្សារខ្ញុំអត់សង្សារពីកណ្ណាមកណាទៅតែម្នាក់ឯងគ្មានគូប្រឡែងដែរលេងដូចគេឃើញគេមានស្នេហ៍ខ្ញុំក៏ចង់មានស្នេហ៍គេក៏ហោហាយខ្ញុំក៏ចង់ការដែរគេក៏ហោហាយខ្ញុំក៏ចង់ការដែរចង់ការដែរចង់ការដែរស្រីមិនស្អាតខ្ញុំមើលមិនចូលក្នុងភ្នែកដល់ឃើញស្រីស្រីស្អាតពេកដូចគ្មានចំណាប់អារម្មណ៍ខ្លាចនឹងបើខ្ញុំខ្លាំងណាស់អអអយចង់មានស្នេហាចង់រៀបការខ្ញុំចង់រៀបការអអអយខ្ញុំចង់រៀបការអអអយចង់មានសង្សារចង់មានស្នេហាគេកោតដូចគេខ្ញុំឃើញគេរៀបការចង់តែរៀបការ